OK, សួស្តីអ្នកនរគ្នាខ្ញុំរិស័យត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះគឺយើងបន្តអំពីវីដេអូលោកមុនតាក់ទងជាមួយនឹងម៉ាស៊ីន Dell Optiplex 9010ដូចគ្នាយើងបានឃើញនៅខាងមុខខ្ញុំអញ្ចឹងឥឡូវនឹងនៅសល់តែសំបកទេអត់នៅសល់តែក្រងឆ្អឹងហ្នឹងហើយនៅសល់តែក្រងឆ្អឹងទេគឺខ្ញុំបានដោះខេសដើមរបស់វាចេញហើយខ្ញុំទុកតែក្រងឆ្អឹងហ្នឹងហើយជាមួយនឹងគ្រឿងរបស់វាហ្នឹងគុំហើយតេសអំពីដំណើរការថាវាដំណើរការបានអត់អូខេជាដំបូងនេះគឺខ្ញុំនិយាយអំពីគ្រឿងដែលខ្ញុំបានដាក់ដើម្បីធ្វើការអាប់ក្រេតវាហ្នឹងណាអញ្ចឹង original ដើមនៃម៉ាស៊ីនអញ្ចឹង original ដើមនៃម៉ាស៊ីនមួយហ្នឹងគឺមានតែ CPU i7 3770ហើយ motherboard Dell 1ជាមួយនឹង power supply case ហើយនឹងកង្ហាររបស់វាឯងអញ្ចឹងគ្រឿងដែលខ្ញុំដាក់បន្ថែមដើម្បីឲ្យម៉ាស៊ីនមួយនឹងវាដំណើរការនឹងមានទី1គឺ RAM ខ្ញុំប្រើ RAM 8GB DDR3 សម្រាប់ graphic card ដែលខ្ញុំដាក់ដំបូងនេះគឺ GTX 1650របស់ MSI ដោយសារ graphic card នឹងគឺយើងអត់ចាំបាច់ធ្វើការ download នៅ power ចូលឯងអញ្ចឹងខ្ញុំអត់ចាំបាច់ធ្វើការផ្លាស់ប្ដូរ power supply ដើមរបស់វាឯងអញ្ចឹងជាមូលហេតុដែលខ្ញុំធ្វើការដាក់នៅ graphic cardអឺ 1650 Ti របស់ MSI នឹងដើម្បី test ជាលើកដំបូងសិនខ្ញុំមាន 105 Ti មួយទៀតប៉ុន្តែ 105 Ti របស់ខ្ញុំនៅក្នុង stock ហ្នឹងគឺវាត្រូវការភ្លើងអញ្ចឹងខ្ញុំអត់ទាន់បាន test ទេហើយមួយវិញទៀតគឺខ្ញុំដាក់នៅ SSD 512G អញ្ចឹងនេះគឺជា SSD data SU800 អូខេអញ្ចឹងសរុបមកវិញគឺខ្ញុំបន្ថែម RAMgraphic card ជាមួយនឹង SSD សម្រាប់ម៉ាស៊ីនមួយនឹងដើម្បីឲ្យវាដំណើរការហើយឥឡូវហ្នឹងគឺខ្ញុំបានធ្វើការតឡើងនៅ Windows សារជាថ្មីជាមួយនឹង software ហើយដាក់នៅ game មួយចំនួនបន្តមកទៀតគឺខ្ញុំបានធ្វើការ test ទៅលើកម្លាំងរបស់វាហើយខ្ញុំបាន test ចំនួន2 game សិន game ទី1គឺ Fortnite game ទី2គឺ PUBG សម្រាប់ការ testing ជាលើកដំបូងនេះFortnite គឺខ្ញុំដាក់ graphic setting high ប៉ុន្តែមាន shadow គឺខ្ញុំដក shadow ចេញគឺខ្ញុំបិទវាចោលអញ្ចឹង frame ដែលខ្ញុំទទួលបានក្នុង game Fortnite មួយហ្នឹងគឺចន្លោះពី80ទៅកាន់ 90fps កន្លែងខ្លះគឺវាអាចលោតបានរហូតទៅដល់ 100fps ទៀតអញ្ចឹងគឺជាលទ្ធផលគឺល្អមែនទែនសម្រាប់ការ test ជាមួយនឹងម៉ាស៊ីនមួយហ្នឹងជាមួយនឹង game Fortniteប៉ុន្តែជាក់ស្ដែងទៅ game Fortnite គឺជា game ដែល optimize ល្អនិយាយទៅអ្នក developer អ្នកបង្កើតវាហ្នឹងគឺគាត់បានធ្វើការ optimize game មួយហ្នឹងដើម្បីឲ្យវាមានដំណើរការស្រួលជាមួយនឹងម៉ាស៊ីនកម្រិតទាបក៏អាចលេងបានដែរអញ្ចឹងសម្រាប់ម៉ាស៊ីនមួយនេះគឺលេង game Fortnite ហ្នឹងគឺយើងទទួលបាន frame ល្អមែនទែនហើយ game ទី2គឺ game PUBG Steam ឬក៏យើងហៅថា PUBG computerplayer unknown battleground ហ្នឹងហើយដូចអ្នកទាំងអស់គ្នាបានដឹងហើយ game មួយហ្នឹងគឺអត់ទាន់ optimize ល្អទេរាប់ឆ្នាំហើយខ្ញុំអត់ដឹងថាមូលហេតុអី game មួយហ្នឹងគឺទាមទារនៅកម្លាំងខ្លាំងមែនទែនហើយម៉ាស៊ីនមមមអស់អត់ចង់រួចទៀតអញ្ចឹងសម្រាប់ការ test ជាមួយនឹងម៉ាស៊ីនមួយនេះ game PUBG គឺខ្ញុំដាក់ graphic setting high ប៉ុន្តែខ្ញុំតម្លាក់ shadow ហើយអ្វីដែលខ្ញុំទទួលបានហ្នឹង FPS គឺចន្លោះ60ទៅកាន់65 fps ហើយពេលខ្លះវាអាចធ្លាក់រហូតទៅដល់45 fps ដែរជាពិសេសគឺពេលដែលយើងលោតចុះពីលើយន្តហោះហ្គេមហ្នឹងជាមួយនឹងម៉ាស៊ីនមួយហ្នឹង
ខ្ញុំគិតថាអាចលេងបានយើងដាក់ graphic រៀងខ្ពស់ដែរបើសិនជាយើងចង់បាន FPS រៀងខ្ពស់យើងអាចតម្លាក់ setting វាទៅគឺបានហើយគេនឹងអញ្ចឹងសម្រាប់ការ testing ពីរហ្នឹងគឺយើងទទួលបានលទ្ធផលមួយដែលល្អដែលសារខ្ញុំដាក់ setting graphic រៀងខ្ពស់អញ្ចឹង FPS ក៏វាតាមនឹងដែរអញ្ចឹងយើងអាចសេរីបានបើសិនជាយើងចង់បាន FPS ល្អជាងហ្នឹងអូខេឥឡូវសរុបមកវិញសម្រាប់ការ test លេង game 2ហ្នឹងជាមួយនឹង machine Dell Optiplex 9010ខ្ញុំអាចនិយាយបានថាគឺយើងទទួលបាននៅកម្រិតកម្លាំងមួយល្អគួរសមដូចខ្ញុំបានបញ្ជាក់នៅក្នុង video ហ្នឹងអញ្ចឹងបើសិនជាយើងចង់បាននៅ FPS ដែលខ្ពស់ជាងហ្នឹងគឺយើងអាចសេរី graphic setting បានហើយ video បន្ទាប់ខ្ញុំនឹងធ្វើការ mode នៅ cache មួយហ្នឹងដូចអ្នកទាំងអស់គ្នាបានឃើញឥឡូវហ្នឹងគឺខ្ញុំអត់ទាន់បានផ្គុំវាចូលទៅវិញទេគឺខ្ញុំដាក់តែក្រងសិនទេតែសារអីខ្ញុំកំពុងគិតថាតើខ្ញុំត្រូវច្នៃ cache ថ្មីរបស់វាហ្នឹងដោយរបៀបណាអញ្ចឹង video ចុងបញ្ចប់គឺយើងនឹងធ្វើការកែច្នៃនៅម៉ាស៊ីនមួយនេះឲ្យខ្លាចទៅជាម៉ាស៊ីន gaming ដែលវាមានភ្លើង RGB ជាមួយនឹង cache ថ្មីមួយអញ្ចឹងសង្ឃឹមអ្នកទាំងអស់គ្នានឹងតាមដាននៅវីដេអូ part ចុងក្រោយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរង់ចាំតាមដាននៅវីដេអូ part ចុងក្រោយនៃការកែច្នៃម៉ាស៊ីន Dell Optiplex 9010មួយនេះអូខេហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបើសិនជាមានកំហុសឆ្គងអីសូមមេត្តាអធិស្ឋានផងហើយបើសិនជាគ្នាយើងមានមតិយោបល់អីអាច comment នៅខាងក្រោមផងណាហើយបើសិនជាចូលចិត្តវីដេអូខ្ញុំជួយ like ឬក៏ share ផងអរគុណច្រើនជួបគ្នានៅវីដេអូលើក្រោយទៀតបាយបាយ